លែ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 បាទបងប្អូនឯងគាត់ថាបើคลิปនេះភ្លាមមកគឺថាវល់វល់តែម្ដងបាទបងប្អូនសិល្បៈកោសិល្បៈការនីរបស់យើងបាទនេះឃើញទាំងថ្ងៃបងប្អូនឃើញទេបាទគាត់ថាឡងទាំងថ្ងៃមកគូនេះបាទបាទនេះគឺជាសកម្មភាពរបស់សិល្បៈកោសិល្បៈការនីដែលបានចូលរួមនៅក្នុងកម្មវិធីសម្ពោធមន្ទីរពេទ្យបាទរាមកេរីយារបស់លោកស្រីរៃសុភាដែលបងប្អូនស្គាល់ថាគឺជាម្ចាស់ហាងសូភាស្គីនខែបងប្អូនឃើញទេបាទឥឡូវមើលបាយជើងរបស់ខ្ញុំម្ដងបងប្អូនហើយគេថាចូលក្នុងកម្មវិធីឡើងប្រែនអាវឡើងហៃសូឡើងអភិជនតែមើលបាយជើងបងប្អូនឃើញទេគេថាខ្ញុំនឹងពេលខ្លះអត់សូវទម្លាប់ក្នុងណាពាក់បាយជើងឲ្យស៊ីជាមួយកាអាវទេបងប្អូនបានឃើញមិនដឹងព្រោះថាយើងបញ្ញាប់បាទមកយកកន្ត្រកផ្កាជូនដល់ម្ចាស់មន្ទីរពេទ្យគឺលោកស្រីរៃសុភាបងប្អូនឃើញទេបាទអញ្ចឹងមែនទេបាយជើងអត់សូវសំខាន់សម្រាប់ខ្ញុំទេបាទពេលខ្លះគេថាយើងរៀងដោះទុកអញ្ចឹងទៅយើងខ្ជិលពាក់ចុះពាក់ឡើងយើងពាក់អានឹងទៅវាស្រួលសោកស្រួលដោះបងប្អូនបាទហើយឃើញថាសិល្បៈកោសិល្បៈការនីរបស់យើងនៅពេលដែលជួបគ្នាគឺថាអត់ចោលទេអារឿងចេញចូលថតហើយថតបែបសបាយគឺថាអូគាត់តែមើលនៅក្នុងឃ្លីបនោះក៏ដឹងថាសបាយដែរព្រោះថាពេលដែលយើងបានជួបគ្នាអញ្ចឹងមិនងាយទេយើងត្រូវតែបង្កើតបរិយាកាសរីករាយបាទនេះគឺជាទស្សនវិជ្ជានៃការតែងតាំងលោកស្រីរៃសុភានៅក្នុងកម្មវិធីសម្ពោធនោះតែម្ដងលុយណាបងប្អូនឃើញទេបាទបើកសម្ពោធមន្ទីរពេទ្យហើយមានស្ថាប័នមួយមកតែងតាំងតំណែងយ៉ាងប្រែនក្លីបឲ្យលោកស្រីដែលជាម្ចាស់មន្ទីរពេទ្យទៀតតែចង់ដឹងថាតំណែងអីចាំស្ដាប់ឃ្លីបក្នុងពេលបន្តHappy birthday បាទបងប្អូនឃើញទេបាទគឺថាមក event នេះមានគូកំណើតផងមានតែងតាំងតំណែងផងអូនិយាយទៅលោកសីរៃសុភាគឺថាមក set តែម្ដងបាននៅក្នុងកម្មវិធីនេះលុយមែនតើបាទនិយាយទៅមានតែការអបអរសាទរព្រោះថានេះគឺជាជោគជ័យដែលបងអូនស្រីធ្វើបានសម្រាប់ឯកទេសក្នុងការព្យាបាលអាលែកស៊ីច្រមុះដោះសាច់ច្រមុះនិងអាលែកស៊ីច្រមុះនេះគឺយើងបើករយៈពេល5ឆ្នាំហើយប៉ុន្តែយើងអត់ទាន់ជាផ្លូវការជាមន្ទីរពេទ្យតែថ្ងៃនេះខ្ញុំបើកជាមន្ទីរពេទ្យតែម្ដងខ្ញុំចាប់អារម្មណ៍ទៅលើឈ្មោះថារាមកេរិយាឈ្មោះនោះមានន័យថាម៉េចហើយផ្សំចេញពីអីដែរបានបង្កើតឈ្មោះនឹងឡើងខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនទែនដោយសារឃើញបងប្អូននិយាយទៅសិល្បៈកោសិល្បៈការនីមានទាំងបងខាងគ្រូសាតារាមានខាងនិយាយទៅបងប្អូនមកច្រើនមែនទែនបុគ្គលិកផងអីផងនិយាយទៅគឺពេញតែម្ដងនិយាយទៅសប្បាយចិត្តខ្លាំងហ្មងបាទមុននេះគ្រាន់តែជាការអធិប្បាយក៏ដូចជាការបង្ហាញជូនខ្លះៗពីវីដេអូប្លុករបស់យើងតែប៉ុណ្ណោះនេះចង់ដឹងថាតើវីដេអូប្លុករបស់ខ្ញុំបានក្នុងថ្ងៃនេះមានអីជាពិសេសបន្តទៀតបាទសូមយើងទស្សនាជាបន្តទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់បាទគឺថ្ងៃនេះបាទលោកស្រីរៃសុភាដែលបងប្អូនយើងស្គាល់ថាគឺជាអ្នកគ្រូសុភាហើយជាម្ចាស់ clinic សុភា skin care គឺថាបានបើកសម្ពោធមន្ទីរពេទ្យថ្មីមួយបាទអាចជម្រាបបានទេថាតើមន្ទីរពេទ្យនេះមានឈ្មោះអ្វីដែរមានទីតាំងនៅឯណាដែរបាទមន្ទីរពេទ្យថ្មីរបស់នាងខ្ញុំនឹងគឺឈ្មោះរៀមកេរិយាគឺជាមន្ទីរពេទ្យដែលមានទីតាំងនៅជាប់ផ្សារទំនើបសវណ្ណាហើយសម្រាប់ការបើកព្យាបាលអាលែកស៊ីច្រមុះដោះសាច់ច្រមុះហើយនឹងវាឆ្អឹងក្នុងច្រមុះដោយមិនមានការវះកាត់ខ្ញុំសូមជម្រាបដែរថាសម្រាប់ឯកទេសក្នុងការព្យាបាលអាលែកស៊ីច្រមុះដោះសាច់ច្រមុះនិងអាលែកស៊ីច្រមុះនេះគឺយើងបើករយៈពេល5ឆ្នាំហើយប៉ុន្តែយើងអត់ទាន់ជាផ្លូវការជាមន្ទីរពេទ្យតែថ្ងៃនេះខ្ញុំបើកជាមន្ទីរពេទ្យតែម្ដងដោយសារពីមុនយើងព្យាបាលនៅក្នុង clinic ថែរក្សាសម្ភារប៉ុន្តែឥឡូវគឺនាងខ្ញុំបើកដាច់គឺបើកជាមន្ទីរពេទ្យលក្ខណៈដាច់ដោយឡែកតែតាមបទពិសោធន៍នៃការព្យាបាលអ្នកជំងឺគឺយើងព្យាបាលរយៈពេល5ឆ្នាំមកហើយអញ្ចឹងមានន័យថាមន្ទីរពេទ្យនេះគឺឯកទេសក្នុងការព្យាបាលតែផ្នែកច្រមុះទេណាលោកស្រីណាបើអត់ព្យាបាលជំងឺផ្សេងៗទេសម្រាប់មន្ទីរពេទ្យនេះដែរគឺយើងមានគម្រោងបើក
ជាការពិនិត្យបញ្ហាជំងឺទូទៅដូចជាពិនិត្យឈាមមើលអេកូហើយនឹងការធ្វើឡាបូមួយចំនួនឡាបូពិនិត្យឈាមដូចគ្នាក៏បងប្អូនខ្លះគាត់មានបញ្ហាវាឆ្អឹងក្នុងច្រមុះដោយសារតែគាត់ដុសសាច់ច្រមុះល្មមល្មមឬមួយក៏លលាក់ក្នុងច្រមុះគាត់អាចបានធ្វើការព្យាបាលអញ្ចឹងបណ្ដាលឲ្យឆ្អឹងក្នុងច្រមុះគាត់វាចដូចនេះយើងមានវិធីសាស្ត្រថ្មីក្នុងការព្យាបាលដោយមិនវាកាត់បងប្អូនណាគឺថាគន់តែយើងព្យាបាលរយៈពេល3ដងច្រើនបំផុតឬទៅ4ដងគឺយើងជាបញ្ហាវាឆ្អឹងច្រមុះប៉ុន្តែមិនមែនជានឹងធ្វើឲ្យឆ្អឹងនឹងត្រង់មកវិញទេក៏ថាយើងជ្រៀកឆ្អឹងនឹងដោយបច្ចេកទេសថ្មីដោយមិនចាំបាច់ប្រើកំមុកកំបិតតែប៉ុណ្្នឹងទេខ្ញុំចាប់អារម្មណ៍ទៅលើឈ្មោះថារៀមកិរិយាឈ្មោះនឹងមានន័យថាម៉េចហើយផ្សំចេញពីអីដែរបានបង្កើតឈ្មោះនឹងឡើងបាទសម្រាប់ឈ្មោះរៀមកិរិយារបស់មន្ទីរពេទ្យយើងនេះគឺយើងបង្កើតឡើងដោយសារតែយើងចង់ដាក់របៀបខ្មែរគឺមានន័យថាគឺជាໃນរបៀបខ្មែរយើងរៀមเนาะចាអញ្ចឹងមានន័យថាគឺជាបើនិយាយទៅវាជាពាក្យមួយដែលខ្ញុំស្រឡាញ់ឯងមិនមែនជាកាត់ឡើងដោយសារអ្វីគឺដោយសារខ្ញុំស្រឡាញ់ហើយចាប់អារម្មណ៍ថានៅក្នុងកម្មវិធីថ្ងៃនេះគឺថាមានវត្តមានសិល្បករសិល្បករនេះចូលរួមនឹងច្រើនមែនទែនអារម្មណ៍យ៉ាងម៉េចដែរបាទលោកស្រីថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយមែនទែនដោយសារឃើញបងប្អូននិយាយទៅសិល្បករសិល្បករនេះមានទាំងបងខាងគ្រូសាស្ត្រតារាមានខាងនិយាយទៅបងប្អូនមកច្រើនមែនទែនបុគ្គលិកផងអីផងនិយាយទៅគឺពេញតែម្ដងនិយាយទៅសប្បាយចិត្តខ្លាំងហ្មងបាទហើយឃើញថាថ្ងៃនេះក៏មានវិធីតែងតាំងលោកស្រីនឹងជាអនុប្រធានខេត្តរបស់សសយកនៅក្នុងផ្នែកមួយដែរអារម្មណ៍យ៉ាងម៉េចដែរបាទដែលបានចូលរួមការងារសង្គមនៅក្នុងកិច្ចការសសយកមួយនេះបាទអូសម្រាប់នាងខ្ញុំរឿងការងារសង្គមមួយគឺនាងខ្ញុំពេញចិត្តរីករាយមិនមែនតែតែឡូវទេគឺនាងខ្ញុំធ្វើតាំងពីនាងខ្ញុំបើក clinic ដំបងខ្ញុំបញ្ជាក់គឺខ្ញុំធ្វើតាំងពីខ្ញុំបើក clinic ដំបងជាប្រយោលក៏មានជាផ្ទាល់ក៏មានហើយនិយាយទៅគឺគ្រប់រូបភាពតែម្ដងប៉ុន្តែក៏ថាក្នុងការថ្ងៃនេះដែលបានទួនាទីនេះគឺនាងខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែនាងខ្ញុំមិននឹកស្មានថានាងខ្ញុំអាចមានកិត្តិយសដែលខាងផែនគ្រួសារតារាគាត់បានផ្ដល់ជាលិខិតតែងតាំងនាងខ្ញុំជាផ្លូវការណាជាគណៈផ្លូវការរបស់នៅក្នុងក្របខណ្ឌសសយកបាទចំណោះឲ្យសសយករាជធានីភ្នំពេញបាទហើយក៏ដូចជាចំណោះឲ្យសសយករបស់ទូទាំងប្រទេសតែម្ដងក្រុមខាងមេគីដឹកនាំរបស់អាដាមហ៊ុនមនីអញ្ចឹងណាបាទចឹងថាថ្ងៃនេះមានថារុស័យរដ្ឋសភាគឺជាផ្នែកមួយរបស់សសយកនៅក្នុងផែនគ្រួសារតារាអូនាងខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលបានមកចូលរួមសិល្បករសិល្បករនីបងប្អូននៅក្នុងក្រុមសសយកទាំងអស់ហើយនឹងបុគ្គលិកហើយនឹងបងប្អូនដែលស្គាល់នាងខ្ញុំរាប់អាននាងខ្ញុំទាំងអស់សម្រាប់មន្ទីរពេទ្យនេះគឺបានសម្ពោធចំថ្ងៃខួបកំណើតឬក៏យ៉ាងណាដែរលោកស្រីបាទកាលពីទៅថ្ងៃនេះមិនមែនជាថ្ងៃខួបកំណើតរបស់នាងខ្ញុំទេប៉ុន្តែថ្ងៃនេះជាថ្ងៃល្អថ្ងៃសេរីសួស្តីក្នុងការបើកមន្ទីរពេទ្យរបស់នាងខ្ញុំហ្នឹងគឺនាងខ្ញុំសម្រេចធ្វើពិធីខួបកំណើតក្នុងថ្ងៃហ្នឹងតែម្ដងហើយដោយសារគៀកថ្ងៃខួបកំណើតរបស់នាងខ្ញុំដែរគឺថាបងប្អូនបានស្ដាប់កិច្ចសម្ភាសខ្លះៗរបស់លោកស្រីរៃសុភីហើយគឺថានេះគឺជាមន្ទីរពេទ្យផ្នែកព្យាបាលអាឡែកស៊ីច្រមុះឬក៏បញ្ហាច្រមុះបាទឥឡូវយើងមកមើលសកម្មភាពក៏ដូចជាទិដ្ឋភាពផ្សេងផ្សេងដែលចូលរួមដោយសិល្បករសិល្បករនេះនឹងភ្ញៀវកិត្តិយសវិញម្ដងបងប្អូនណាបាទនេះគឺថាលោកស្រីម៉ាដូណាបាទលោកស្រីម៉ាដូណាក្នុងកម្មវិធីនេះគឺគាត់ដើរតួជាពិធីការនីដែលអ្វីដែលសំខាន់គឺថាគាត់មកឡេតអញ្ចឹងគាត់ថាមកឡេតគឺថាលោកស្រីបាទម៉ៃកូឡាប់ទៅបាញ់ចំតែម្ដងបាទហើយម៉ាដូណាក៏អត់មានបាទសំចៃមកទេគាត់ថាហែកហួររឿងអស្រូវ
វៃទៅវៃមកនៅក្នុងវេទិកានៃការអត្ថាធិប្បាយនេះបាទនេះគឺបន្ទាប់ពីយើងបានបញ្ចប់កម្មវិធីហើយក៏យើងមកថតទុកជាអនុស្សាវរីយ៍បាទជាមួយនឹងម្ចាស់កម្មវិធីពួកពេលខ្លះអាចនឹងធ្វើឲ្យម្ចាស់កម្មវិធីអត់បានសេវមុខទេប្រសិនបើយើងអត់បានថតបាទឃើញបងប្អូនឃើញទេណាគឺថាសមាជិករបស់គ្រួសារតារាកម្ពុជាគឺថាថតអត់មានបាត់ប្លង់ទេបាទជាពិសេសគឺថាលោកស្រីរតលីអេលិចសាន់ត្រាដែលជាតារា model មកពីប្រទេសបារាំងបងប្អូនប្រុសឯករាវ័នក៏ដូចជាបងប្អូនសិល្បករសិល្បៈការនេះរបស់យើងផ្សេងទៀតគឺថាផ្កាមកបាច់នេះគឺថាកាន់ថតទៅថតមកថតទៅថតមកនេះគឺលោកព្រំប្រសិទ្ធីបងប្អូនណាគឺជាពិធីកកថាគឺថាឲ្យតែគ្រូសាតារាកម្ពុជាប្រកបប្រការអញ្ចឹងគឺថាមកអស់ហើយមិនសល់ទេបាទទូរវល់ប៉ុណ្ណាក៏ឈៀតចូលរួមដែរបាទមិនថាតារាសម្ដែងតារាចម្រៀងតារាក៏ប្លែងគឺថាផ្ដល់កិត្តិយសតាមរយៈការអញ្ជើញរបស់ខ្ញុំមកទាំងអស់ហើយពេលខ្លះបងប្អូនយើងសួរថាបានខ្ញុំចេញមុខអញ្ជើញបាទបងប្អូនសិល្បករសិល្បការនេះជួយនៅក្នុងកម្មវិធីរបស់លោកស្រីរៃសោភីហ្នឹងបាទគឺថាចម្លើយគឺអត់វិបាកយល់ទេបាទដោយសារតែលោកស្រីរៃសោភីហ្នឹងគឺថាត្រូវបានតែងតាំងជាអនុប្រធានផែនគ្រួសារតារារបស់សសយកឬក៏សហភាពសហព័ន្ធយុវជនកម្ពុជាបាទដែលផែនគ្រួសារតារានឹងគឺថាដឹកនាំដោយខ្ញុំបាទជាប្រធានបាទហើយយើងត្រូវការកម្លាំងអ្នកដែលមានការងារសង្គមអ្នកដែលចូលចិត្តការងារសង្គមជួយចឹងណាអញ្ចឹងក៏យើងតែងតាំងលោកស្រីគឺជាអនុប្រធានបាទដើម្បីឲ្យជួយនៅក្នុងការងារសង្គមមួយចំនួនបាទអញ្ចឹងហើយទើបបានជានៅក្នុងកម្មវិធីនេះគឺថាខ្ញុំក៏បានចេញមកអញ្ជើញសិល្បករសិល្បករនេះរបស់យើងឲ្យមកចូលរួមបាទហើយមែនតែនទៅគឺថាលោកស្រីរៃសុភីនេះក៏មានតំណែងតំណងរៀងស៊ីជម្រៅជាមួយនឹងខ្ញុំបាទនឹងគ្រូសាតារាកម្ពុជាដែរព្រោះថាកន្លងមកគឺថាលោកស្រីមិនដែលទល់ភ្នែកមើលទេនៅពេលដែលយើងប្រកបប្រកាសពីផលវិបាករបស់បងប្អូនសិល្បករសិល្បករនេះណាមួយគឺថាលោកស្រីតែងតែបរិច្ចាគថវិកាជួយជាអង្គការជួយជាស្បៀងបាទឬក៏គេថាចោះទៅជួយដុតដៃដុតជើងជាមួយគ្នាផ្ទាល់តែម្ដងបាទពេលខ្លះគឺថាសិល្បករសិល្បករនេះដែលគាត់ត្រូវការសេវាកែសម្ផស្សសេវាថែទាំសុខភាពបាទផ្នែកសម្រស់ហ្នឹងក៏លោកស្រីរៃសុភីហ្នឹងក៏គាត់បានផ្ដល់ការជួយ sponsor ដែរអញ្ចឹងហើយទើបបានជាធ្វើឲ្យគ្រួសារតារាកម្ពុជាបាទនឹងលោកស្រីរៃសុភីគឺថាមានតំណែងតំណងគ្នាបាទឥឡូវនេះគឺថាដល់វគ្គចែកផលិតផលហើយនេះគឺជាផលិតផលដែលធ្វើឲ្យក្មេងជាងវ័យដែលគាត់យើងលៀបមុនគេងរៀងរាល់យប់ណាគឺថានឹងធ្វើឲ្យតឹងស្បែកមកជាប្រផុតដែលល្បីនៅក្នុងហាង Sophia Skin Care បាទឃើញថាបងប្អូនប្រុសរុណាកូក៏ចូលយកបាទបងប្អូនប្រុសបាទដូចចាន់ឌីក៏ចូលយកបាទម៉ែរស់តារាសម្ដែងបាទកញ្ញាយិនស្រីពៅនាងយិនស្រីពៅអីចឹងទៅបាទលោកឯករាវ័នបាទកញ្ញាតាវ៉ាន់បាទនាងរតលីអេលិចសាន់ត្រាបាទម៉ែកូឡាបបាទគឺថាលោកម៉ាដូណាក៏ថាអត់មានសល់ទេក៏ចូលយកទាំងអស់ព្រោះថាជាកាដូហ្វ្រីហ្វ្រីមិនងាយខកខានទេបាទនេះគឺបងប្អូនប្រុសរុងរឿងដែលជាបាទ First Runner Up ផ្នែកបរោះឯងបាទនេះគឺបងប្រុសលីសុជនបាទមុននោះគឺថាប៉ាប៉ាអង្គនីនេកបាទនេះគឺបងប្អូនប្រុសពៅនេះគឺបងប្អូនប្រុសបន្លោកបាទនេះគឺពេជ្រកូកូបាទនេះគឺជាបងប្អូនប្រាក់ចន្ទថនបាទនេះគឺជាបងប្អូនប្រុសសីមាក៏ដូចជានេះគឺជាសមាជិករបស់សិល្បករសិល្បករនេះរបស់យើងទាំងអស់តែម្ដងដែលពួកគាត់បានស្ម័គ្រចិត្តនៅក្នុងការចូលរួមហើយក៏ទទួលបាននៅកាដូពីលោកស្រីរៃសោភីបាទគឺថាទទួលបានរហូតដល់3ខ្លងបាទនេះគឺម៉ែរ៉ូបាទម៉ែរ៉ូឥឡូវនេះគឺថាគាត់ខ្លាយទៅជា BA របស់កម៉ាគាត់ថាឈុតណាក៏កម៉ាដែរដោយសារគេ sponsor ណាបងប្អូនណាបន្ទាប់ពីយើងបានទទួលពីផលិតផលជាកាដូអនុស្សាវរីយ៍យើងក៏បានថតរូបសប្បាយសប្បាយដូចដែលបងប្អូនបានឃើញអញ្ចឹងគឺថាអត់មានទំនេរទេបាទចំណែកម៉ែកឡាបងប្អូនឃើញទេធ្វើជាពិធីការនេះក៏ប៉ិតមែនតែមុខអត់រីទេមូលហេតុដោយសារតែលោកម៉ាដូណាបាញ់ចំចំនៅក្នុងវេទិកាបាទគាត់ថារឿងអាស្រូវបាទអូរឿងប្រុសឈ្មោះអីគឺត្រូវបានយកមកលាតត្រដាងហែកនៅក្នុងវេទិកានៅក្នុងពិធីករនឹងអស់ហើយអញ្ចឹងហើយបានជាម៉ែកូឡាបមុខមិនសូវរីកនៅក្នុងវគ្គធ្វើពិធីករនឹងទេព្រោះថាប៉ះជាមួយកញ្ញាមុខ
សេសគឺថាគាត់អត់មានទុកមុខទេគឺថាបរិហាជាសាធារណៈតែម្ដងបាននិយាយលេងបងប្អូនណាគឺថាគាត់លេងសើចជាមួយគ្នាទៅវិញទៅមកចឹងទៅបាទនេះគឺថាប្អូនប្រុសរុនកោបាទគាត់សូពីមន្ទីរពេទ្យរបស់លោកសេរីសភាព្រោះថាគាត់អាសាទទួល sponsor ពីហាងសភាស៊ីនខែណាចឹងបើកាលណាអត់សូទេអាចនឹងត្រូវបានបាច់ sponsor ហ្នឹងគឺថាគាត់មកសូដដែលហើយដដែលទៀតហើយគាត់ក៏ធ្វើវីដេអូប្លុកដាច់ចលែកមួយដើម្បីបាឡង់សេអំពីមន្ទីរពេទ្យថ្មីរបស់លោកសីរៃសភាផងដែរបាទអញ្ចឹងគឺថាលោកសីរៃសភាបានមកអ៊ីវ៉ានេះគឺថាចំណេញមែនតើព្រោះថាបានសិល្បករសិល្បការីរបស់យើងចូលរួមបាទផ្ដល់កិត្តិយសយ៉ាងពេញមុខពេញមាត់ហ្នឹងគឺថាបងប្អូនយើងក៏បានជួយបរោះជួយបរើជួយធ្វើឃ្លីបជួយធ្វើបាទប្លុកផ្សេងផ្សេងដើម្បីឡង់សេអាជីវកម្មអញ្ចឹងណាគឺថាចំណេញលើចំណេញតែម្ដងបងប្អូនហើយបាទនិយាយទៅនិយាយមកគឺថាមែនទេបាទគឺថាខ្ញុំហើយនឹងបងប្អូនស្រីនេះគឺថាដោយតែជាមិត្តភក្តិដោយតែជាបងប្អូនដោយតែជាអ្នករាប់អាននេះគិតស្និទ្ធទៅគឺថាយើងក៏បាទអញ្ជើញសិល្បករសិល្បការនេះឲ្យជួយធ្វើការការប្រម៉ូទផ្សព្វផ្សាយ support ជាមួយនឹង business របស់គាត់វិញអញ្ចឹងទៅបាទក្រែងលោថាបងប្អូនសិល្បករសិល្បការនេះរបស់យើងត្រូវការ sponsor នៅសេវាកម្មណាមួយបាទផ្នែកថែរក្សាសម្ផស្សឬក៏ផ្នែកព្យាបាលជំងឺអីចឹងដែលលោកស្រីគាត់កំពុងតែធ្វើសេវាកម្មណាយើងមានទឹកមាត់នៅក្នុងការស្នើគាត់ដែរព្រោះថាលោកសីរៃសភានេះគឺថាចិត្តគាត់មិនសូវជាកំណាញ់ជាមួយនឹងសិល្បករសិល្បការនេះឬក៏បងប្អូនយើងដែលខ្វះខាតទេគឺថាឲ្យតែសុំនឹងគឺថាតិចច្រើនតែងតែផ្ដល់ជូនច្រើនតែបងប្អូនសិល្បករសិល្បការនេះមួយចំនួននៅពេលដែលបានល្បីឈ្មោះហើយគឺថាមិនសូវស្គាល់លោកស្រីទេបានធ្វើឲ្យពេលខ្លះលោកស្រីរៀងល្អនៅក្នុងការជួយ sponsor ទៅលើផ្នែកផ្សេងផ្សេងបាទឥឡូវអ្វីគឺត្រូវបានបញ្ចប់ហើយឥឡូវនេះគឺថាមានតែរឿងល្អល្អសម្រាប់លោកសីរៃសភាណាគឺថាជោគជ័យមែនតែនសូមសរសើរដល់បងប្អូនស្រីដែលតស៊ូតាំងពីការបាទធ្វើសេវាកម្មញិចមុនបាទធ្វើសេវាកម្មចាក់វីតាមីនក្រាលកាតេលដាក់ក្រែពុកតូចតូចនៅក្នុងបន្ទប់តូចតូចឥឡូវនេះខ្លាយទៅជាម្ចាស់មជ្ឈមណ្ឌលគ្លីនិកបាទថែរក្សាសម្ផស្សសូភាស្គីនខែដល់ល្បីល្បាញហើយអ្វីដែលសំខាន់គឺថាបានមកបើកមន្ទីរពេទ្យផ្នែកព្យាបាលអាឡែកស៊ីច្រមុះផ្នែកបញ្ហាច្រមុះផ្នែកបាទច្រមុះវាឆ្អឹងខុសប្រក្តីដែលធ្វើឲ្យមានបញ្ហាធ្វើទុកអីនឹងទៀតបាទបងប្អូនគឺថាលយមែនតែនបាទអញ្ចឹងគឺមានតែការអបអរសាទរទេបាទហើយបន្ទាប់មកគាត់ថាសិល្បករសិល្បការីរបស់យើងក៏បានចូលថតរូបម្ដងម្នាក់ម្ដងម្នាក់ដើម្បីទុកជាអនុស្សាវរីយ៍ហើយការថតរូបនេះក៏ដើម្បីសូឲ្យលោកស្រីរៃសុភាបានចំណាំមុខផងដែរក៏លោកបងប្អូនយើងក៏ទៅទទួលសេវាកម្មអីចឹងទៅបានតម្លៃ special ឬក៏ free free ជម្រាបជូនលោកអ្នកផងដែរសម្រាប់បងប្អូនយើងដែលមានបញ្ហាច្រមុះបាទជាពិសេសគឺបញ្ហាអាលែកស៊ីបញ្ហាដោះសាច់ច្រមុះឬក៏បញ្ហាវាឆ្អឹងច្រមុះពីធម្មជាតិដោយប្រការណាមួយដែលធ្វើទុកច្រមុះជាប្រចាំណាបងប្អូនមិនបាច់ទៅដល់ក្រៅប្រទេសក្នុងការចំណាយលុយវះកាត់នឹងអស់ថាវិការច្រើនហើយប្រឈមទៅនឹងផលប៉ះពាល់ថ្ងៃក្រោយទេបងប្អូនអាចមករកបាហាងរៀមកិរិយារបស់អ្នកគ្រូរៃសភាដែលមានជំនាញនៅក្នុងការព្យាបាលជំងឺដោះសាច់ច្រមុះព្យាបាលជំងឺអាលែកស៊ីច្រមុះរយៈពេល 5-6 ឆ្នាំកន្លងមកហើយឥឡូវនេះគឺថាលោកសីបានបើកមន្ទីរពេទ្យដែកជុតដាច់ដライមួយបាទអញ្ចឹងសម្រាប់បងប្អូនយើងអ្នកដែលមានបញ្ហាច្រមុះព្រោះឥឡូវបញ្ហាច្រមុះសម្រាប់បងប្អូនយើងក៏ច្រើនដែរមិនចឹងលោកសីណាអញ្ចឹងបងប្អូនយើងអាចមកកាន់ទីនេះបាទចេះសម្រាប់បងប្អូនយើងដែលចង់បានព័ត៌មានលម្អិតបាទអាចទី1អាចមកសួរគ្រូសាស្ត្រាចារ្យកម្ពុជាក៏បានទី2អាចឆាតទៅកាន់ page បារៀមកេរិយាកន្លែងនេះគឺបងប្អូនយើងអាចទុកចិត្តបានព្រោះថាខ្ញុំមានអ្នកដែលមានជំងឺបែបនេះ2នាក់ហើយយកមកឲ្យលោកស្រីធ្វើការព្យាបាលដោយអត់មានការវះកាត់ហ្នឹងគឺថាមកដល់បច្ចុប្បន្នគឺថាទទួលបានលទ្ធផលល្អអញ្ចឹងណាព្រះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់